បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយនឹងខ្ញុំបាទនៅចំណុចជាមួយនឹងការវិភាគហាងឆេងមាសប្រចាំថ្ងៃបាទបងប្អូនចង់ដឹងថាតម្លៃហាងឆេងមាសថ្ងៃនេះនឹងប្រែប្រួលបែបណាតោះមកមើលការវិភាគទាំងអស់គ្នាបាទបងប្អូនដោយសារតែថ្ងៃនេះគឺជាថ្ងៃសុក្រចុងសប្តាហ៍បាទអញ្ចឹងអ្វីដែលបងប្អូនគួរមើលមុនគេគឺបកគោប្រចាំសប្តាហ៍បាទហើយការវិភាគរបស់ខ្ញុំកាលពីម្សិលមិញបាទក៏មានបងប្អូនយើងនៅក្នុង group VIP ឬក៏បងប្អូនដែលបានទស្សនាការវិភាគរបស់ខ្ញុំបាទខ្ញុំឃើញថាចំណេញច្រើនបាទកាលពីម្សិលមិញយើងបានចំណេញពីរតង់ទាំង sell និង buy បាទតាមការ analyze របស់ខ្ញុំបាទអញ្ចឹងឥឡូវនេះយើងចូលមកមើលបកគោលប្រចាំសប្តាហ៍បាទអញ្ចឹងសម្រាប់បកគោលប្រចាំសប្តាហ៍ខ្ញុំបានបញ្ជាក់ទៀតកាលពីដើមសប្តាហ៍ហ្នឹងបាទខ្ញុំបានបញ្ជាក់បងប្អូនថាមាសបានបិទនៅលើ extension ទី2បាទកាលពីដើមសប្តាហ៍ហ្នឹងបាទវាបិទនៅលើ extension ទី2ហើយវាបិទជាបកគោខៀវធំខ្លាំងទៀតសម្រាប់បកគោប្រចាំសប្តាហ៍អញ្ចឹងខ្ញុំបានជំរាបបងប្អូនដែរថាមាសអាចនឹងបន្តទៅរក extension ទី3 extension 361ហ្នឹងប្រចាំសប្តាហ៍នេះមរែងនេះបងប្អូន ABC នេះបាទវាទៅជាអំពូលត្រង់ហ្នឹងអញ្ចឹងយើងមើលពីជើងបាទ previous high មក previous low នៃជើង B នេះបាទអញ្ចឹងយើងឃើញថាឥឡូវនេះវាមកប៉ះ extension ទី3បាទស្រាប់តែប៉ះ extension ទី3បាទបងប្អូនឃើញនៅថ្ងៃសុក្រនេះបាទវាបានមករែងនៅក្រោម extension ទី3វិញបានន័យថាវាប៉ះ extension ទី3ទៅលើខ្លាំងប៉ុន្តែវាអត់ទាន់បិទនៅលើហ្នឹងឯងវាស្រាប់តែទៅលើខ្លាំងវាចុះមករែងនៅក្រោមហ្នឹងវិញអញ្ចឹងបងប្អូនចាំមើលនៅក្នុងថ្ងៃសុក្រនេះបាទថ្ងៃសុក្រជាក់ស្ដែងនេះថាតើវានឹងឡើងទៅបិទនៅលើ extension ទី3វិញបាទថាតើវាអាចនឹងឡើងទៅបិទនៅលើ extension ទី3វិញឬក៏វានៅតែរែងឬក៏បិទនៅក្រោម extension ទី3បាទសម្រាប់បកគោប្រចាំសប្តាហ៍អញ្ចឹងបើសិនជាវាបិទនៅក្រោម extension ទី3ហ្នឹងសម្រាប់រែងប្រចាំសប្តាហ៍បានន័យថាសប្តាហ៍ក្រោយវាអាចនឹងស្រកចុះគួរសមឬក៏អាចនឹងខ្លាំងបាទយើងមើលតាមជាក់ស្ដែងបកគោ time frame តូចបន្តទៀតបាទអញ្ចឹងបើវាបិទនៅក្រោម extension ទី3បានន័យថាបងប្អូនមើលនេះបកគោលប្រចាំសប្តាហ៍ដដែលហ្នឹងបាទអញ្ចឹងបានន័យថាវាបិទនៅក្រោមបាទបងប្អូនមើលនេះ extension ទី3វានៅក្បែរ38%អញ្ចឹងបានន័យថាអ្នកលក់ចុះមកវិញវា38%ជាងប៉ុន្តែប្រសិនបើមាសចុះមកបិទនៅក្រោម50%នៃអ្នកទិញប្រចាំសប្តាហ៍ហ្នឹងបងប្អូនវាស់មើលពី previous low ទៅ previous high ហ្នឹងនឹងឃើញហើយបាទកម្រិតប្រចាំសប្តាហ៍ហ្នឹងបាទអញ្ចឹងបានន័យថាប្រសិនបើមាសវាចុះមកបិទនៅក្រោមបាទ50%នេះឥឡូវនេះវានៅរែងនៅក្រោម50%ហើយហើយក៏វានៅក្រោម extension ទី3ដែរបាទអញ្ចឹងបច្ចុប្បន្នវានៅរែងនៅក្រោម50%នៃបកគោលប្រចាំសប្តាហ៍ហ្នឹងមកបកគោលហ្នឹងអញ្ចឹងបើវាបិទនៅក្រោម50%នៅក្នុងយប់នេះយប់ថ្ងៃសុក្រនេះបងប្អូនចំណាំមើលបាទបើវាបិទនៅក្រោម39ចិត្តបាទនោះទំនោរមាសអាចនឹងសប្តាហ៍ក្រោយនឹងស្រកចុះមកបន្តទៀតបាទអាចនឹងតិចតួចឬក៏អាចនឹងច្រើនបាទនោះយើងញ៉ាំយើងចាំមើលជាក់ស្ដែងបន្តទៀតប៉ុន្តែប្រសិនបើយប់នេះស្រាប់តែវាចុះមកបិទនៅក្រោម78%វិញបានន័យថាអ្នកលក់មកខ្លាំងមែនតើបងប្អូនបាទបើបិទនៅក្រោម39.20បងប្អូនឃើញនេះតម្លៃនេះបាទ39.20ដែលជា78%សម្រាប់បកគោលប្រចាំសប្តាហ៍អញ្ចឹងបានន័យថាម៉េចបានន័យថាបើកសប្តាហ៍ថ្មីភ្លាមអ្នកទិញទៅខ្លាំងហើយស្រាប់តែមកដល់ previous high ហ្នឹងក៏មានអ្នកលក់ចុះមកខ្លាំងជាងអ្នកទិញរហូតដល់78%ហ៎បងប្អូនអញ្ចឹងចង់មិនចង់ក៏សប្តាហ៍ក្រោយវានឹងត្រូវតែស្រកចុះមកដែរអាហ្នឹងបើសិនជាករណីវាបិទនៅក្រោម78%យកតែម្ដងបាទសម្រាប់យប់នេះបើសិនជាវាមានកម្លាំងបុកចុះមកបិទនៅក្រោម3920ហ្នឹងដែលខ្ញុំបានបញ្ជាក់ជូនបងប្អូនហ្នឹងបាទប៉ុន្តែបើសិនជាវាបិទនៅក្រោមខ្ញុំបញ្ជាក់មួយសារទៀតបើវាបិទនៅក្រោម50%ទំនោរមាសអាចនឹងស្រកចុះតិចតួចឬក៏នឹងច្រើនបាទហើយបើបិទនៅក្រោម61.8ហ្នឹងបានន័យថាវានឹងអាចគួរសមបាទចឹងបើវាបិទនៅក្រោម78%យកតែម្ដងបានន័យថាអ្នកលក់ចុះមកវិញចាប់ពី previous high ហ្នឹងនៅក្នុងសប្តាហ៍ដដែលហ្នឹងមានអ្នកលក់ចុះមកខ្លាំងជាងអ្នកទិញរហូតដល់78%ហ៎បាទចឹងចង់មិនចង់វានឹងចុះមកខ្លាំងហើយសម្រាប់សប្តាហ៍ក្រោយៗទៀតអាចនឹងមក extension ទី1ប្រចាំសប្តាហ៍វិញបាទ ចឹងបកគោលប្រចាំសប្តាហ៍យើងមើលប៉ុណ្ណឹងបងប្អូនបាទយើងចូលមកមើលបកគោលប្រចាំថ្ងៃបាទបាទបងប្អូនអញ្ចឹងយើងចូលមកមើលបកគោលប្រចាំថ្ងៃវិញម្ដងបាទអញ្ចឹងសម្រាប់បកគោលប្រចាំថ្ងៃបាទបងប្អូនឃើញតាកាលពីម្សិលមិញបាទម្សិលមិញថ្ងៃពហុហ្នឹងមាសបានគ្រាន់តែឡើងមកដល់previous high ហ្នឹងស្រាប់តែវាចុះមកខ្លាំងបាទហើយខ្លាំងហ្នឹងឥឡូវនេះវាបានបិទជាបកគោលក្រហមមួយប៉ុន្តែក្រហមហ្នឹងបែបរៀងស្ទាក់ស្ទើរដដែលបាទបានន័យថាវាបិទក្រហមមែនប៉ុន្តែវាអត់ទាន់ break low ទេបងប្អូនអត់ទាន់ break previous low នេះកាលពីថ្ងៃអង្គារហ្នឹងបាទអញ្ចឹងកម្លាំងនៅតែស្ទាក់ស្ទើរដដែលបាទវាចុះមកខ្លាំងមែនប៉ុន្តែវាអត់ break បើវាបិទនៅក្រោមហ្នឹងបានន័យថាកម្លាំងនៅតែខ្លាំងបន្តទៀតបាទអញ្ចឹងយើងចាំមើលទៀតសម្រាប់បកគោលប្រចាំថ្ងៃបាទអញ្ចឹងបកគោលប្រចាំថ្ងៃខ្ញុំគិតថាបើសិនជាថ្ងៃហ្នឹងបងប្អូនចាំមើលសិនថាតើវា break low អត់សម្រាប់ time frame តូចតូចឬក៏ប្រចាំថ្ងៃហ្នឹងអញ្ចឹងបើបកគោលប្រចាំថ្ងៃវាមក break low សិនទី1បាទវាមក break previous low នេះកាលពីថ្ងៃអង្គារបាទនៅ39ខ្សែគុតបាទអញ្ចឹងបើវា break low បើវា break low វានឹង pull back តិចតួចវានឹងមកតំបន់ពីខាងក្រោមនេះដែលតំបន់ពីខាងក្រោមហ្នឹងខ្ញុំបានជំរាបបងប្អូនច្រើនសប្តាហ៍អឺសំទោសច្រើនថ្ងៃហើយបាទជាតំបន់សំខាន់ដែលខ្ញុំឲ្យបងប្អូនចាំ buy នៅហ្នឹងបាទអញ្ចឹងសំខាន់ត្រង់ណា សំខាន់ទី1បាទបងប្អូនមើលនេះពីបាទ previous low ដើមនៃ middle structure នេះបាទព្រោះវាមានជើង A B C អញ្ចឹងបាទអញ្ចឹងបងប្អូនមើលទៅពី previous low នេះបាទវាទៅជា impulse ហ្នឹងចុះបងប្អូនមើលពី previous low បាទមក previous high នេះបាទអញ្ចឹងបងប្អូនឃើញថាតំបន់ដែលខ្ញុំបានជំរាបបងប្អូនបាទអម្បាញ់មិញវាគឺជា50% Fibonacci retracement បាទអញ្ចឹង50%ហ្នឹងវានៅក្នុង range ធំទៀតបងប្អូននេះមួយ range នេះបាទអញ្ចឹងមួយ range ហ្នឹងធំណាស់បងប្អូនបាទមួយ range impulse ហ្នឹងបាទអញ្ចឹងវាអាចនឹងមកដល់ហើយបងប្អូនបាទអញ្ចឹងបើសិនជាករណីវា break វា break low នេះ break 39ខ្សែវានឹងមានគោលដៅបន្ទាប់ទៀតមកដល់បាទ39 30អញ្ចឹង39 30ហ្នឹងគឺបងប្អូនអាចពិចារណាទិញបានអាហ្នឹងបើសិនជា time frame 4ម៉ោង1ម៉ោងមានបកគោលខៀវបងប្អូនអាចទិញពី50%ហ្នឹងទៅបានបាទប៉ុន្តែបើក្នុងបកគោល time frame តូចអត់មាន confirm អត់មានបកគោលខៀវទេបងប្អូនកុំតន់ទិញអីបងប្អូនចាំមើលនៅ61.8នេះដែលជាតំបន់ strong buy បាទតំបន់ហ្នឹងបាទ61.8 golden ratio បាទហើយក៏វានៅលើ previous high middle structure នេះបងប្អូនបាទអញ្ចឹងតំបន់ហ្នឹងប្រសិនបើតំបន់ទី1បាទអានេះខ្ញុំបានបញ្ជាក់កាលពីម្សិលមិញវាគឺជាតំបន់ទី2ដែលខ្ញុំឲ្យបងប្អូនចាំ buy សំទោសបងប្អូនតំបន់ទី3ដែលឲ្យបងប្អូនចាំ buy អញ្ចឹងតំបន់ទី3ហ្នឹងបើមានខៀវបងប្អូនអាច buy ទៅបានបាទប៉ុន្តែថ្ងៃនេះយើងយកជាតំបន់ទី2បាទយើងមើលមួយ range ធំនេះបាទពី low ទៅ high នេះអញ្ចឹងប្រសិនបើ50% Fibonacci retracement ហ្នឹងវាមានខៀវនៅក្នុងបកគោល4ម៉ោង1ម៉ោងអាចទិញបានប៉ុន្តែបើអត់ទេហាមទិញបងប្អូននៅនឹងយើងចាំមើលនៅ61.8នេះបាទអញ្ចឹង61.8នៅណាបាទ61.8វាស្ថិតនៅក្នុងតម្លៃ38 98និង39 0ស្ដើងហ្នឹងបាទអញ្ចឹងតំបន់ហ្នឹងទី1វាគឺជាតំបន់ strong buy 61.8 golden ratio ហ្នឹងទី2វាគឺជា previous high នេះបងប្អូន middle structure ប្រចាំថ្ងៃហ្នឹង middle structure ហ្នឹងធំទៀតអញ្ចឹងបើវាមកប៉ះត្រឹមតែតំបន់ហ្នឹងគឺល្អទិញយកតែម្ដងបាទតំបន់ចុងក្រោយហ្នឹង61.8ហ្នឹងបាទបើមកប៉ះតំបន់ហ្នឹងចាំទិញបាទបើមានមានខៀវពីតំបន់ហ្នឹងបើមានខៀវចាំទិញបាទនៅក្នុងបកគោល4ម៉ោងបាទឬក៏1ម៉ោងបាទអញ្ចឹងខ្ញុំសុំលុបចេញទៅបាទសម្រាប់បកគោល4ម៉ោងយើងសំទោសបកគោលមួយថ្ងៃបកគោលប្រចាំថ្ងៃយើងមកប៉ុណ្ណឹងបាទអញ្ចឹងបកគោលប្រចាំថ្ងៃយើងមើលប៉ុណ្ណឹងយើងចូលមកមើលបកគោល4ម៉ោងបងប្អូនបាទអញ្ចឹងសម្រាប់បកគោល4ម៉ោងបងប្អូនឃើញថាកាលពីម្សិលមិញបាទកាលពីម្សិលមិញមានបង្កើតជាបកគោលក្រហមធំមករូបវសុហ្នឹងបាទវាចុះមកខ្លាំងណាស់ហើយខ្ញុំបានឲ្យបងប្អូនយើងត្រៀម sell នៅ previous high នេះបាទហើយប្រចាំ1ម៉ោងវាក៏ជា middle structure ដែរបងប្អូនបាទអញ្ចឹងអ្នកដែល sell កាលពីម្សិលមិញបានចំណេញច្រើនបាទជាង10000 pip បាទអឺ100លេខជាងបាទអ្នកដែលបានចូល sell តាមអ្វីដែលខ្ញុំព្យាករកាលពីម្សិលមិញបាទអញ្ចឹងវាមកប៉ះត្រឹមតែ previous high ហ្នឹងវាបិទក្រហមទៅវិញបាទហើយក្រហមហ្នឹងគឺជាទម្រង់ engulfing ទៀតនេះបងប្អូនឃើញហើយបាទបកគោលខៀវនេះតូចជាងបកគោលក្រហមនេះបាទលក់ចុះមកខ្លាំងណាស់កាលពីម្សិលមិញអញ្ចឹងបងប្អូនចាំមើលសម្រាប់ថ្ងៃថ្មីនេះវាមាន neckline នៅគឺកដាលនេះបាទតើតើមាសអាចបកគោល4ម៉ោងវាអាចនឹងឡើងមកបិទនៅលើ previous neckline នឹងវិញអត់បាទហើយ previous neckline វាស្ថិតនៅក្នុងតម្លៃនេះបងប្អូនបាទខ្សែគុត00និងខ្សែគុត10ជាងហ្នឹង10ស្ដើងហ្នឹងអញ្ចឹងបើសិនជាវាមកបិទនៅលើខ្សែគុត10ស្ដើងនោះបានន័យថាវានឹង break mid សុំទោស neckline បាទវានឹង break neckline ហើយអញ្ចឹងតំណនេះនឹងទៅលើបន្តទៀតបាទនោះបើសិនជាវាមក break neckline វិញប៉ុន្តែបើសិនជាអត់ទេវាមកវាឡើងមកគ្រាន់តែប៉ះ neckline ស្រាប់តែវាប៉ះវាចុះទៅបិទវិញហើយបិទនឹងបិទនៅក្រោមនេះ neckline ថ្មីនេះបងប្អូនឃើញហើយបាទអញ្ចឹងបើវាបិទនៅក្រោម neckline ថ្មីហ្នឹងនោះមាសអាចនឹងបន្តមកដូចអ្វីដែលខ្ញុំបានជំរាបបងប្អូននេះនៅ50%និង61.8អញ្ចឹងបើតំបន់2ហ្នឹងមានខៀវប្រចាំ4ម៉ោងបងប្អូនអាចទិញបានបាទបើសិនជាតំបន់ទាំងពីរហ្នឹងមានខៀវបាទអាចទិញបាននៅក្នុងបកគោល4ម៉ោងបាទអញ្ចឹងបងប្អូនឃើញបច្ចុប្បន្ននេះវាបានមកជ្រុំច្រើននៅតំបន់38%នេះបាទហើយ38%ហ្នឹងក៏វាមាន previous low មួយដែរបាទបងប្អូនឃើញទេវាស្ថិតនៅក្បែរ previous high middle structure នេះបងប្អូនឃើញនេះបាទអញ្ចឹងវាមាន previous low មួយវាមាន previous high middle structure នេះអញ្ចឹងវាជ្រុំច្រើនបកគោលហើយបងប្អូនឃើញអត់ទាន់ break low ទេអត់ទាន់ break ចុះទេអត់បានន័យថាវាអត់ទាន់មានក្រហមនៅក្រោមហ្នឹងទេអញ្ចឹងប្រសិនបើបកគោល4ម៉ោងហ្នឹងវាមានក្រហមនៅក្រោមហ្នឹងទៅវានឹងមក50ហ្នឹង60%នេះបាទ61.8នេះអញ្ចឹងបើសិនជា61.8ឬក៏50%ហ្នឹងមានបកគោខៀវបងប្អូនអាចទិញទៅវិញបានបាទសម្រាប់បកគោ4ម៉ោងហ្នឹង1ម៉ោងបាទអញ្ចឹងបងប្អូនចាំមើល reference ជាក់ស្ដែងទៅបើសិនជាអ្នកដែល buy ចាំឲ្យវា break neckline សិនខ្ញុំបានបញ្ជាក់មិញហើយបើវា break បិទនៅលើ neckline ហ្នឹង34 10ស្ដើងហ្នឹងចាំវា pull back មកប៉ះបាទអាហ្នឹងបើវាបិទនៅលើហ្នឹងបិទបកគោ4ម៉ោងនៅលើហ្នឹងចាំវា pull back មកប៉ះ previous high neckline ថ្មីនេះបាទចាំ buy ទៅជា five wave ចេះបាទចាំ buy ទៅលើបាទតែបើអត់ទេកុំទាន់ buy បើសិនជាអត់ទាន់មានខៀវនៅលើទេកុំទាន់ buy បងប្អូនបាទបើសិនជាករណីវាមានខៀវនៅលើនឹងមែនស្រាប់តែវាបិទក្រហមវិញខ្លាំងនោះទំនោរនឹងនឹងមកទៀតហើយបងប្អូននឹងមកពីតំបន់ហ្នឹងហើយបាទវាគឺជា previous low middle structure ហើយក៏ជា previous high ចាស់នេះបាទអញ្ចឹងតំបន់ហ្នឹងសំខាន់ណាស់ដែលវាអាចនឹងមកដល់ហើយបាទទី1គឺជា previous low middle structure ទី2វាគឺជា previous high ចាស់ double top ទៀតនៅនឹងបាទហើយវាក៏ជា zone សំខាន់វាគឺជា61.8ទៀតបាទហើយនឹង50%ទៀតបាទអញ្ចឹងតំបន់ហ្នឹងល្អល្អទិញបាទបើសិនជាករណីវា pull back មកដល់បាទអញ្ចឹងអ្នកដែលចាំ sell នៅតែចាំនៅតំបន់ middle structure នឹងដដែលបាទអ្នកដែល sell សុំទោស neckline ដដែលបាទហើយ neckline ហ្នឹងបើសិនជាបងប្អូនមើលតាមបាទ Fibonacci retracement neckline វាស្ថិតនៅក្នុងតំបន់ណាបាទអញ្ចឹង neckline វាស្ថិតនៅចំ50%ទៀតបាទវានៅក្បែរ61.8ទៀតបាទអញ្ចឹងបើសិនជាវា pull back មកដល់តំបន់2ហ្នឹង50%និង61.8ហ្នឹងវាស្ថិតនៅក្នុងតំបន់ណាដែលខ្ញុំបានបញ្ជាក់ជូនបងប្អូនមិញហ្នឹងបាទនៅ3400និង3410ស្ដើងហ្នឹងអញ្ចឹងបើសិនជាករណីនៅក្នុង zone ហ្នឹងមានក្រហមចុះមកវិញក្រហមធំមកវិញសម្រាប់4ម៉ោងបងប្អូនអាចលក់ចុះមកបានមកដល់ពីតំបន់ហ្នឹងចាំខៀវចាំ buy ទៅវិញបាទចុះម្សិលមិញយើងបានចំណេញពី sell ផង buy ផងអ្នកដែលចូលមើលការ analyze របស់ខ្ញុំចឹងថ្ងៃហ្នឹងយើងចាំមើលដូចគ្នាតើតើវានឹង pull back មកប៉ះតំបន់ neckline ហ្នឹងហើយក៏ជា50និង61.8ហ្នឹងបើមានក្រហមចាំ sell មកបាទយកពីតំបន់ហ្នឹងទៀតបាទយើង hold យកវែងទៀតបាទ ប៉ុន្តែបើអត់ទេវាឡើងទៅបិទខៀវខ្លាំងយកតែម្ដងវាបិទខៀវខ្លាំងវាអត់មានក្រហមមកវិញទេនោះមាសអាចនឹងទៅហើយបងប្អូនទៅលើវិញហើយបាទអញ្ចឹងអ្នកដែលទិញកាលពីម្សិលមិញខ្ញុំបាន recommend ឲ្យពីតំបន់នេះស្រាប់តែតំបន់ទី1អត់មាន confirm វាចុះមកតំបន់ទី2វាមានខៀវទៅវិញអញ្ចឹងអ្នកដែលទិញឡើងបានចំណេញគួរសមបាទសម្រាប់បកគោ4ម៉ោងបាទអញ្ចឹងបងប្អូនចូលមកមើលបកគោ1ម៉ោងទៅចុងក្រោយបាទបាទអញ្ចឹងសម្រាប់បកគោ1ម៉ោងបងប្អូនបាទខ្ញុំបានបញ្ជាក់ជូនបងប្អូនកាលពីម្សិលមិញអញ្ចឹងខ្ញុំសូម review បន្តិចបាទខ្ញុំបានបញ្ជាក់ជូនបងប្អូនថាវាមាន middle structure នេះបាទហើយខ្ញុំបានជំរាបជូនបងប្អូនអ្នកដែលចង់ sell បាទអ្នកដែលចង់ sell ចាំមើលវា break middle structure អត់បាទអញ្ចឹងជាក់ស្ដែងវាមកត្រឹមតែបាទវាបិទនៅលើ middle structure តិចតួចស្រាប់តែវាបិទក្រហមធំវិញទៀតនៅក្រោម middle structure អញ្ចឹងទំនោរនេះនឹងត្រូវតែមកទៀតហើយបងប្អូនដូចខ្ញុំបញ្ជាក់ជូនបងប្អូននៅវីដេអូកាលពីម្សិលមិញហើយអ្នកដែលបានចូល sell តាមការ analyze របស់ខ្ញុំបងប្អូនវាស់មើលទៅពី50មកក្រោមដល់នេះដល់40ជាងនេះបាទចឹងអ្នកដែលចូលតាមការ analyze របស់ខ្ញុំកាលពីម្សិលមិញចំណេញបាន10000 pip ជាង បាទយើងនិយាយទៅវា106លេខបាទចឹងអ្នកដែលចូលមក lot ចំណេញបាន10000ដុល្លារបាទហើយ10អោនចំណេញបានខ្ទង់ពាន់បាទខ្ទង់ពាន់បាទ10អោនបាទ100លេខជាងបាទអញ្ចឹងហើយបងប្អូនដែល buy នេះបងប្អូនខ្ញុំបានប្រាប់ថាម៉េចប្រាប់ថាបើសិនជាវាមកដល់នេះមានខៀវអាហ្នឹងវាគឺជា zone ទី2ដែលខ្ញុំបានបញ្ជាក់ហ្នឹងបាទ zone ទី2ហ្នឹងខ្ញុំបានបញ្ជាក់បងប្អូនថាបើមានខៀវចាំទិញអញ្ចឹងជាក់ស្ដែងវាបានមកដល់បងប្អូនឃើញនេះគឺជាគេ structure បងប្អូន previous structure បាទហើយក៏ជាតំបន់ទី2ដែលខ្ញុំឲ្យបងប្អូនចាំត្រៀមទិញបាទអញ្ចឹងវាបិទខៀវទៀតបិទខៀវឲ្យវាឡើងទៅលើគួសមបាទអញ្ចឹងអ្នកដែលបានទិញតាមការ recommend របស់ខ្ញុំយើងវាស់មើលទៅបាទពីក្រោមហ្នឹងមកបាទពីតំបន់នេះអញ្ចឹងបានប៉ុន្មានបងប្អូនបាន4100 pip វា41លេខអញ្ចឹងអ្នកដែលចូលមក lot ទៀតបាន4100ដុល្លារបាទហើយ10អោនបាន400ជាងដែរបាទនេះសម្រាប់អ្នកដែលចូលតាមការ analyze របស់ខ្ញុំអញ្ចឹងយើងបានចំណេញប៉ុន្មានហើយបងប្អូនយើងបានទាំង sell ទាំង buy បាទយើង sell មកបានប៉ុន្មាន100លេខជាងនិង buy បាន40លេខជាងហ្នឹងបាទខ្ញុំបានបញ្ជាក់ហ្នឹងបាទអញ្ចឹងបងប្អូនឃើញវា confirm ល្អមែនតើកាលពីម្សិលមិញហ្នឹងបាទវា confirm តាំងពីលើនេះវាចុះមកដល់ក្រោមនោះវា confirm ឡើងទៅវិញបាទយើងបាន2តង់បាទសម្រាប់អ្នកដែលចូលតាមការ analyze របស់ខ្ញុំបាទអញ្ចឹងបងប្អូនចាំមើលបច្ចុប្បន្ននេះថាតើវានឹងមានក្រហមបិទនៅក្រោមនឹងវិញអត់ពីព្រោះវាមកប៉ះច្រើនដងហើយបងប្អូនបាទវាមិនជ្រុំច្រើនដងហើយប៉ុន្តែអត់មានក្រហមបិទនៅក្រោមនឹងទេវាបិទមកមកបកគោលស្រាប់តែវាឡើងទៅវិញវាឡើងទៅវិញមួយសាហ្នឹងវាចុះមក break ទៀតប៉ុន្តែវាអត់អត់ break អត់ real break ទេបងប្អូនវាឡើងវាចុះមកគ្រាន់តែប៉ះវាឡើងទៅបិទវិញហើយបិទហ្នឹងជាតម្រង pin bar ទេបងប្អូនឃើញនេះមកបកគោលនេះបាទអញ្ចឹងមិនបកគោលហើយបាទបងប្អូនឃើញនេះបាទចុះមកជើងទី2វាឡើងទៅបិទវិញជាបកគោល pin bar បាទអញ្ចឹងបានន័យថាអ្នកលក់ចុះមកខ្លាំងស្រាប់តែអ្នកទិញទៅខ្លាំងជាងអ្នកលក់ទៀតបាទវាបង្កើតសល់សាដូវែងហ្នឹងវាមកបិទនៅលើវិញហ្នឹងជាតម្រង pin bar ហ្នឹងអញ្ចឹងយើងមើលឃើញថា pin bar វាមានពីរបកគោលនេះបាទមកបកគោលហ្នឹងពីរបកគោលអញ្ចឹងបងប្អូនដែលទិញអាចនឹងចាំឲ្យវាបិទនៅលើហ្នឹងទៅមកបកគោល1ម៉ោងហ្នឹងវាអាចនឹងឡើងទៅបិទដែរបងប្អូនបាទអាហ្នឹងបើសិនជាករណីអ្នកទិញការឡើងខ្លាំងទៅវិញបាទអញ្ចឹងបងប្អូនមើល1ម៉ោងនេះបកគោល1ម៉ោងវាទៅខ្លាំងហើយពីព្រោះវាមាន pin bar ពីរបកគោលអញ្ចឹងបានន័យថាមកដល់ហ្នឹងមានអ្នកទិញឡើង strong ទៅវិញហើយបាទអញ្ចឹងយើងចាំមើល reference ចុងក្រោយទៅបងប្អូនឲ្យវាបិទនៅលើ previous neckline នេះ previous high neckline ដែលជា61.8នេះអញ្ចឹងបើវាបិទនៅលើហ្នឹងចាំ pull back មកប៉ះ previous high នេះបងប្អូនឃើញវាអាចនឹងទៅជា ABC ហ្នឹងមកជើងទី4ទៅជើងទី5ខ្លាំងបាទហ្នឹងមកករណីអឺវា break វា break high នេះបាទខ្ញុំបានបញ្ជាក់មិញហើយតំបន់ neckline ហ្នឹងបាទអញ្ចឹងបងប្អូនមើល4ម៉ោងវិញខ្ញុំខ្ញុំអត់បានបញ្ជាក់មិញខ្ញុំចូលទៅបញ្ជាក់ភាសាទៀតនៅបកគោល4ម៉ោងបាទអញ្ចឹង4ម៉ោងវាមាន inside bar នេះបងប្អូនមកដបាធំណាកាលពីម្សិលមិញបាទមកដបាធំនេះបាទអញ្ចឹងបងប្អូនឃើញបន្ទាប់ពីមកដបាធំហ្នឹងវាមានប៉ុន្មានបកគោលហើយបាទច្រើនណាស់បាទបកគោល4ម៉ោងនេះវាចូល4 5បកគោលហើយអញ្ចឹងវាជ្រុំនៅក្រោម previous low មកដបាហ្នឹងប៉ុន្តែបើអត់ទាន់មានក្រហមបិទទេបងប្អូនឃើញជាក់ស្ដែងនេះបាទបងប្អូនឃើញជាក់ស្ដែងខ្លួនឯងបាទនេះ previous low previous high មកដបាហ្នឹងបងប្អូននេះបកគោលនេះបកគោលធំនេះអញ្ចឹងវាបង្កើត4 5បកគោល inside bar ហ្នឹងបាទអញ្ចឹង inside bar ហ្នឹងវាអត់ទាន់បិទនៅក្រោម previous low មកដបាទេបងប្អូនឃើញប៉ុន្មានបកគោលហ្នឹងហីបាទវាជ្រុំនៅលើរហូតវាបិទឡើងមកក្រោមវាចុះមកក្រោមវាឡើងទៅបិទវិញវាចុះក្រោមឡើងទៅបិទវិញបាទហើយក៏វាស្ថិតនៅក្នុង38%ទៀតវាក្បែរ previous low ទៀតបងប្អូនបាទ previous low ចាស់ដែលខ្ញុំបានឲ្យបងប្អូនទិញកាលពីម្សិលមិញហ្នឹងអញ្ចឹងអ្នកដែលទិញទៅទៀតកំពុងតែចំណេញហើយអញ្ចឹងយើងចាំមើល reference ចុងក្រោយទៅអ្នកដែលទិញបាទ reference ចុងក្រោយបងប្អូនអាចចាំមើលនេះខ្ញុំបានបញ្ជាក់នៅក្នុង1ម៉ោងយើងចូល1ម៉ោងវិញបាទ reference ចុងក្រោយបកគោល1ម៉ោងទៅបងប្អូនវាលឿនជាងបាទចាំមើលទៅវាបិទនៅលើ neckline ហ្នឹងសិនខ្ញុំបានបញ្ជាក់មិនខ្ញុំបានបញ្ជាក់ថានៅបាទ10ស្ដើងបងប្អូនបាទយើងយក10ស្ដើងទៅបាទបាទចឹងអ្នកដែលបាន buy ពីក្រោមនេះដូចអ្វីដែលខ្ញុំព្យាករណ៍ហ្នឹងកាលពីម្សិលមិញបើសិនជាវាឡើងទៅ break បានន័យថាវាបិទខៀវវិញនៅលើ34 10ស្ដើងនេះអញ្ចឹងបងប្អូនអាចទុកសិនទៅបងប្អូនអាចទុកទៅទៅទុកសិនទៅវាអាចនឹងឡើងមកដល់ previous high ឬក៏តំបន់កម្រិតខ្ពស់ទី1ទី2ដែលខ្ញុំបានជំរាបហ្នឹងអាហ្នឹងបើសិនជាករណីវាបិទនៅលើនេះ neckline ហ្នឹងវិញហ៎បងប្អូនបាទអញ្ចឹងអ្នកដែល buy អាចទុកទៅបងប្អូនបើសិនជាវាបិទនៅលើ neckline ហ្នឹងវិញបានន័យថាវា break neckline ទៅលើវិញហើយបាទប៉ុន្តែបើវាគ្រាន់តែឡើងមកប៉ះវាចុះបិទក្រហមវិញនោះបងប្អូនអាច sell មកវិញបាទអញ្ចឹងយើងមានប្រមាណ reference ហ្នឹងសម្រាប់មាសបាទចឹងអ្នកដែល buy កំពុងចំណេញបានប៉ុន្មានដងហើយបងប្អូនជើងទី1នេះជើងទី1បាទឱកាសទី1យើងបានចំណេញមួយតង់សឹកទៅចុះមកឱកាសទី2អ្នកដែល buy ទៀតបានចំណេញទៀតនេះបងប្អូនបាទបាទហើយយើងបាន2តង់ហើយនៅក្រុមហ្នឹងជាង40លេខ40លេខបាទហើយខ្ញុំ buy sell រៀងខ្លីៗដែរទៅកាលពីយប់មិញខ្ញុំ sell ពីនេះបាទខ្ញុំបាន buy អ្នកនៅក្នុងក្នុងក្រុម VIP ខ្ញុំខ្ញុំនឹង support បន្តទៀតបាទសម្រាប់ការចេញចូលផ្សារហ្នឹងបាទអញ្ចឹងបងប្អូនដែលបានទស្សនាការវិភាគរបស់ខ្ញុំបានកំពុងតែចំណេញបាទអញ្ចឹងថ្ងៃនេះយើងមានបាទយើងមានតំបន់ដែលបងប្អូនចាំ buy នេះបាទយើងមើលតាមរែងធំអញ្ចឹងអ្នកដែលបាន buy buy បានចំណេញហើយអញ្ចឹងយើងអាចនឹងចាំមើលទៅបើវា break previous បាទ neckline ហ្នឹងឲ្យវាទៅទៀតទៅយើងអាច hold បានបាទតែបើវាមកត្រឹម neckline ហ្នឹងវាចង់មកបិទវិញបងប្អូនអាចបិទយកចំណេញសិនទៅចាំ buy នៅក្រោមនេះព្រោះវាអាចទៅជា small abc ត្រឹមតែ neckline ហ្នឹងបាទហើយអ្នកដែលចង់ sell ចាំមើលមានក្រហមសិននៅ neckline ហ្នឹងមានបកគោក្រហមចាំ sell មកបាទបើវាមកដល់ neckline ហ្នឹងមានក្រហមចាំ sell មកបងប្អូនមករកពីតំបន់នេះបាទដែលតំបន់បាទតំបន់ដែលខ្ញុំ recommend ទី1វាគឺជា50%នេះបាទនៅ39 30និង39 32ហ្នឹងហើយវាក៏ជា previous low structure ដែរបងប្អូននេះឃើញ small structure ហីបាទអញ្ចឹងបើមកដល់ហ្នឹងមានសញ្ញាខៀវចាំទិញតែបើអត់ក៏កុំទិញដែរបងប្អូនហាមទិញខ្ញុំបានបញ្ជាក់មួយសារហើយមួយសារទៀតមិនមកដល់តំបន់ហ្នឹងត្រូវតែទិញឬក៏មកដល់តំបន់នេះត្រូវតែលក់ឯងត្រូវតែចាំមើល confirm ទៀតបាទអញ្ចឹងបើតំបន់50%ហ្នឹងអត់មានសញ្ញា confirm យើងចាំមើលនៅ61.8នេះ golden ratio ដែលវាក៏ជាបងប្អូនឃើញខ្លួនឯងហើយនេះគឺជា previous middle structure បាទហើយវាក៏ជា double bottom double top នៃ previous high នេះបងប្អូននេះវាមាន double top នៅនឹងទៀតបាទអញ្ចឹងតំបន់នោះ strong អាចនឹង strong ខ្លាំងណាស់ ហើយវាក៏ជា golden ratio ទៀត61.8អញ្ចឹងបើសិនជាមាសមកដល់តំបន់ហ្នឹងយើងទិញឡើងល្អខ្លាំងហ្មងបាទល្អខ្លាំងហ្មងបើសិនជាមកដល់តំបន់ហ្នឹងបាទអញ្ចឹង sell ខ្ញុំឲ្យមកតំបន់ទៅបងប្អូនប៉ុន្តែត្រៀមចាំមើល confirm ផងបងប្អូនបើអត់ confirm យើងអត់ sell ទេហើយអ្នកដែល sell មិនសិនមិញចំណេញអ្នកដែល buy ទៅវិញក៏ចំណេញបាទអញ្ចឹងខ្ញុំឲ្យបងប្អូនយើងចាំ sell នៅ neckline មួយសារទៀតបាទប៉ុន្តែយើងចាំមើល confirm ទាំងអស់គ្នា neckline នេះបាទបាទហ្នឹងអ្នកដែលចង់ sell បាទយើងចាំនៅ neckline ហ្នឹងទៅប៉ុន្តែតើតែមាន confirm ដែរខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតបងប្អូនបាទបើអត់មាន confirm ទេអ្នកដែល buy ពីក្រោមនេះយើងទុក hold ចំណេញច្រើនទៅវាអាចនឹងទៅដល់ហើយបងប្អូនវាអាចនឹងទៅដល់ពីតំបន់នេះបាទហើយបើ sell តតែមាន confirm បាទបើមាន confirm នៅក្នុង zone នឹងអាច sell បានបាទតែបើអត់ច្បាស់ទេចាំមើលខ្ញុំបោះ signal ជូនបន្ថែមទៀតទៅបងប្អូនបាទអ្នកដែលនៅក្នុង group VIP ខ្ញុំនឹង support ជា signal បាទនឹងតម្លៃចេញចូលផ្សារអញ្ចឹងអ្នកដែលបាន buy ហើយបាទ buy តាមវីដេអូខ្ញុំកាលពីម្សិលមិញចំណេញហើយយើងចាំមើលនៅក្នុង zone នេះបន្តទៀតបើវាមានក្រហមមកវិញអញ្ចឹងបានន័យថាវាទៅជា small abc ចេះបាទនឹងមកក្រមវិញខ្លាំងបាទអញ្ចឹងអ្នកដែល buy មកដល់ហ្នឹងបើមានសញ្ញា confirm ចុះអាចបិទ buy sell បានយើង sell មកពីតំបន់នេះចាំ buy ទៅវិញបាទតំបន់ពីរហ្នឹងល្អខ្លាំងបាទអញ្ចឹងយើងចាំមើលទៅបាទព្រោះឥឡូវនេះវាបង្កើតជាប្រហែល wave ហើយបងប្អូនបាទមាសមកបានជា3 wave ហើយអញ្ចឹងវាអាចនឹងទៅជាជើងទី4ចេះបាទជើងទី4វាមាន3 wave ទៀតបាទជើងទី4មាន ABC ហ្នឹង small ABC មកដល់ត្រឹមតែពវៀន neckline ហ្នឹងហ្នឹងមកជើងទី5នេះហើយជើងទី5អាចនឹងត្រឹមតែបាទតំបន់ទី1និងទី2ហ្នឹងបាទនឹងទៅលើខ្លាំងបាទអញ្ចឹងតំបន់នេះខ្ញុំបានបញ្ជាក់អីពីតំបន់ហ្នឹងវាសំខាន់ត្រង់ថាវាគឺជា50%និង61.8 golden ratio អញ្ចឹងវាអាចនឹងមកជា scenario បែបនេះអញ្ចឹងអ្នក sell ចាំមើលទៅចាំមើលនៅលើហ្នឹងទៅបាទហើយ complete stop loss បងប្អូនអ្នកដែល sell ទី1យើងចាំ confirm ទី2យើងត្រូវតែមាន stop loss stop loss ដាក់លើនេះមកបាទដាក់លើ high នេះមកបាទព្រោះយើងយកមកវិញក៏ច្រើនគូសមដែរបាទយើងយកមកវិញក៏ច្រើនគូសមដែរបើវា break ឲ្យវាទៅលើទៀតទៅបាទនឹងអ្នកដែល sell ប៉ុន្តែអាចនឹង take risk ដែរបងប្អូនបាទព្រោះវាចុះមកដល់តំបន់ low ខាងក្រោមហ្នឹងដែលខ្ញុំឲ្យ buy ហ្នឹងឥឡូវវាឡើងទៅបដាបដាហើយអញ្ចឹងយើងចាំមើលទៅបាទហើយ zone buy ខ្ញុំមាន2 zone បាទវាធ្លាក់ដល់ថ្ងៃហ្នឹងយើងចាំ buy ទៅហើយខ្ញុំ buy មិនសមមិញបានតិចតួចដែរបងប្អូនបាទពី zone នេះខ្ញុំបាន sell តិចតួចពីលើនេះហើយខ្ញុំ buy ពីក្រោមហ្នឹងទៅវិញបាទអញ្ចឹងអ្នកដែលក្នុង VIP ខ្ញុំកំពុងតែចំណេញច្រើនអញ្ចឹងយើងទុក hold ចំណេញសិនទៅអ្នកដែលបាទអ្នកដែលបាន buy ពីក្រោមនេះបាទពី zone ក្រោមនេះយើងទុកសិនទៅចាំមកដល់ neckline ហ្នឹងមានក្រហមចាំចាំ sell តែបើអត់មានក្រហមទេវា break វាបិទខៀវនៅលើនឹងខ្លាំងវិញទុកសិនក៏បានដែរបងប្អូនទុកមកដល់ពេលវាសុំទោសទុកដល់កម្រិតពោះទី1ទី2នេះដែលខ្ញុំបញ្ជាក់ប្រហែលវីដេអូហើយបាទ3 4វីដេអូអ្នកដែលមើលវីដេអូខ្ញុំនឹងដឹងបាទអញ្ចឹងអ្នកដែលអត់ទាន់បានមើលវីដេអូថ្ងៃពហុអីចូលមើលសិនទៅបាទចាំមើលវីដេអូថ្ងៃនេះក៏ល្អដែរព្រោះវាតាក់ទងគ្នាបងប្អូនបាទអញ្ចឹងការវិភាគរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទហើយអឺខ្ញុំបានបញ្ជាក់មិញហើយបាទតំបន់ buy តំបន់ sell មាន confirm ចាំចូលបាទអញ្ចឹងសម្រាប់ការវិភាគរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងសម្រាប់បងប្អូនយើងដែលចង់បានការប្រឹក្សាពីខ្ញុំផ្ទាល់អាចគ្រាន់តែបើកគណនីជួញដូរមួយខ្ញុំទៅខ្ញុំនឹងទាញបងប្អូនចូល group VIP បាទអឺបាទអញ្ចឹងខ្ញុំនឹងមានការ support ជូនបងប្អូនបាទចិត្ត24ម៉ោងដែរនៅក្នុងមួយថ្ងៃបាទអញ្ចឹងការវិភាគរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនយើងនឹងជួបគ្នានៅវីដេអូវិភាគនៅសប្តាហ៍ក្រោយថ្ងៃច័ន្ទទៀតបាទអញ្ចឹងយើងចាំមើលយប់នេះទៅបាទថាវានឹងមានការប្រែប្រួលបែបណាហើយខ្ញុំនឹងចាំ support ជា signal ជូនបងប្អូននៅក្នុង group VIP បន្តទៀតបើសិនជាវាមានសញ្ញា confirm ល្អណាមួយបាទអញ្ចឹងសូមអរគុណសូមគោរពលាបងប្អូនទាំងអស់គ្នាបាទ។